អូវាបានសាច់ញាតិជំរាបគាត់ បាទឥឡូវនេះបាទខាងសមត្ថកិច្ចបាទនក់គាត់អ្នកបើកម៉ូតូមកខាងទៀតបាទទៅហើយបាទនេះទាំងពីរនាក់ឮថាមកខាងទៀតពេលបាទនេះបាទនេះម៉ូតូឥឡូវនេះខាងសមត្ថកិច្ចយកទៅប៉ុកព្រោះតែពាក់ព័ន្ធបុកជាមួយនឹងម៉ូតូមកខាងទៀតបណ្ដាឲ្យមានមនុស្សស្លាប់ពេលនេះបាទនេះយើងឃើញហើយបាទបាទសូមគោរពនឹងជំរាបសួរពេលមកនេះនាវេលាម៉ោង12រំលងអាត្រៀតឈានចូលថ្ងៃទី20ខែសីហាឆ្នាំ2026នេះមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងបណ្ដាឲ្យមានមនុស្សស្លាប់ម្នាក់ហើយនឹងរងរបួសបាទធ្ងន់ស្រាលដល់តែ2នាក់បាទដែលយើងទទួលបានព័ត៌មានបានធំនៅជុំវិញកន្លែងកើតហេតុដំបូងឡើយមានបាទម៉ូតូបុកជាមួយនឹងម៉ូតូបាទហើយបណ្ដាឲ្យមានអ្នកស្លាប់ហើយភ្លាមភ្លាមនោះក៏មានបងប្អូនប្រជាពលរដ្ឋបាទដេញតាមខាត់បាទរថយន្តមួយគ្រឿងបាទរហូតទៅដល់ស្តុបបង្គោលកន្លែងកើតហេតុដំបូងនេះនៅស្តុបវិទ្យាល័យបាទចតុមុខបាទហើយពេលដែលខាត់ចុះឡើងទៅបកមានហិង្សាហ្នឹងបងប្អូនអ្នកព័ត៌មានយើងដែលទៅដល់កន្លែងរថយន្តដែលមានហិង្សានៅមុននេះក៏បញ្ជាក់ថាដែលយោងតាមកាមេរ៉ាផ្សេងទៀតនោះបាទគឺរថយន្តគឺមិនបានពាក់ព័ន្ធនៅក្នុងករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះទេប៉ុន្តែជុំវិញករណីខាងលើនេះយើងមិនហ៊ានសន្និដ្ឋានទេយើងទុកឲ្យខាងកម្លាំងសមត្ថកិច្ចជំនាញធ្វើការបាទស្រាវជ្រាវនឹងតាមមើលកាមេរ៉ាសុវត្ថិភាពនៅចំណុច stop បាទឬក៏ចំណុចតាមដងផ្លូវបន្តទៀតបាទឥឡូវនេះយើងទៅទស្សនាទស្សនវិជ្ជានៅជុំវិញបាទទីតាំងកន្លែងកថានឹងធ្វើការសាកសួរទាំងអស់គ្នាមិញជាម៉ាអ្នកបងឯងជាម៉ាអ្នកមែនអូនជាពីរអ្នកហ្នឹងម៉ូតូណាអូនឯងជាម៉ូតូណាចុះអូនអ្នកស្លាប់នោះជាម៉ូតូម្នាក់ឯងដែរ អត់ដឹងដែរ ចុះពេលហ្នឹងអូនឯងអីគេបុកអូនឯង អត់ដឹង អត់ដឹងទេចឹងអត់ដឹងអូហើយទៅពេទ្យសិនណាមិញ អត់ទេបង អត់អីទេឥឡូវតាក់ទងសាច់ញាតិនៅ តែតោះ នៅចិត្តនេះដែរហ្នឹងហើយពេលមកទាំងអស់គ្នាឲ្យមានមនុស្សស្លាប់ម្នាក់ហើយនឹងរងរបួសធ្ងន់ស្រាល2នាក់បាទនៅចំណុចបាទស្តុបវិទ្យាល័យបាទសាលាចតុមុខដែលនៅក្នុងសង្កាត់បឹងរាំងខណ្ឌដូនពេញរាជធានីភ្នំពេញបាទសាកសួរបងប្អូនអ្នកព័ត៌មានយើងអ្នកគាត់ទៅបាទមានកន្លែងរថយន្តអធិស្ឋានបងមិញបងទៅកន្លែងរថយន្តហ្នឹងយ៉ាងម៉េចដែរបងព័ត៌មានដែលយើងទទួលបាន ពាក់ព័ន្ធដែលទទួលបាននៅកាមេរ៉ាសុវត្ថិភាពដែលនៅក្នុងរថយន្តរបស់អ្នករត់តាក់ស៊ីដែលធ្វើការជន់ដាននៅទីតាំងកន្លែងកើតហេតុតែយើងអត់ច្បាស់ថាគាត់បុកឬបុកទេក៏ប៉ុន្តែតាមកាមេរ៉ាសុវត្ថិភាពគឺម៉ូតូមានម៉ូតូមួយគ្រឿងវ៉ាស្ដាំទៅបុកជាមួយម៉ូតូមួយគ្រឿងទៀតនៅពេលនោះគឺឡានគាត់វ៉ាស្ដាំនេះបុកនៅជាប់នឹងឡានគាត់តែម្ដងហើយអ្នកឃើញហេតុការណ៍នោះក៏បានឃើញថារថយន្តនោះបុករត់តាមការពិនិត្យនិងជាក់ស្ដែងនៅហេតុការណ៍នោះសមត្ថកិច្ចបានធ្វើការត្រួតពិនិត្យហើយរថយន្តអត់មានស្នាមកូដអត់ស្នាមបែកបាក់អីទេបាទករណីបណ្ដាបុកស្លាប់ហើយបើសិនជាបុកវាមានការបែកបាក់រថយន្តនិងកលិតរថយន្តហើយតែចំពោះរថយន្តគឺស្អាតធេងហើយចំពោះករណីមិត្តភ័ក្តិរបស់គាត់នេះបានតែធ្វើការខាត់រថយន្តដេញរថយន្តហើយបានប្រើប្រាស់អំពើហិង្សាទៅលើរថយន្តនិងវាយម្ចាស់រថយន្តទៀតហើយនឹងបំផ្លាញទ្រព្យសម្បត្តិដូចជារថយន្តរបស់គេទៀតឥឡូវគឺថាទុកជន់ទៅទុកដោយសារមានការខឹងនិងមានការយល់ច្រឡំទៅលើម្ចាស់រថយន្តថាបានបុកឲ្យរត់ បាទ ហើយនឹងមានបងប្អូនយើងមួយចំនួនទៀតដែលធ្វើការដេញតាមរថយន្តហ្នឹងអាហ្នឹងគឺជាការមួយជាមួយជាសារមួយចែករំលែកដែរថាអ្វីក៏ដោយយើងត្រូវតែសង្កត់ចិត្តនិងទប់អារម្មណ៍នៅពេលហេតុការណ៍ដែលយើងមិនទាន់ច្បាស់ ចោបងឥឡូវឡានហ្នឹងខាងសមត្ថកិច្ចគាត់ខាត់មកសិនឬក៏គាត់ឲ្យទៅឥឡូវនេះ ពាក់ព័ន្ធជាមួយការរះខាងលើនេះសមត្ថកិច្ចធ្វើការខាត់សិនដើម្បីធ្វើការដោះស្រាយជាមួយនឹងភាគីទាំងសងខាងឲ្យច្បាស់ថារឿងនេះវាយ៉ាងម៉េចព្រោះជាករណីមនុស្សស្លាប់ បាទបាទ តែតាមកាមេរ៉ាឡានសុវត្ថិភាពគឺគាត់ថាអត់បានប៉ះទេហើយអ្វីដែលជាក់ស្ដែងសមត្ថកិច្ចចូលមើលគឺអត់ប៉ះមែន បាទអញ្ចឹងមានន័យថាម៉ូតូប៉ះគ្នានៅក្បែរឡានគាត់ នៅពេលដែលធ្វើការបើកបរលើដងផ្លូវហ្នឹងមានម៉ូតូមួយគ្រឿងវ៉ាស្ដាំ បាទ វ៉ាស្ដាំមកបុកជាមួយម៉ូតូដូចគ្នា បាទ ហើយអ្នកឃើញហេតុការណ៍នៅជាហៀងខាងនោះគេថាឡានបុករត់ បាទ អញ្ចឹងក៏ធ្វើការដេញឡានខាត់ឡានមកស្ទប់បង្គោល បាទ ណាទៅតាមអ្វីដែលជាក់ស្ដែងដល់កាមេរ៉ាសុវត្ថិឡានតែចំពោះខុសនឹងត្រូវទុកឲ្យសមត្ថកិច្ចជំនាញគាត់មានវិធានការក្នុងការដោះស្រាយ បាទបាទ និងភាគីទាំងសងខាងធ្វើការសម្រួលបើសិនជាម្ចាស់រថយន្តដាក់ពាក្យបណ្ដឹងហើយតាមមតិធីផ្សេងទៀតបាទនៅករណីប្រើប្រាស់អំពើហិង្សាបើសិនជាម្ចាស់រថយន្តយោគយល់ថាអឺមានមិត្តភ័ក្តិស្លាប់ហើយវាយមួយដៃពីរដៃហ្នឹងក៏លើកលែងទៅអាស្រ័យទៅលើភាគីទាំងសងខាងនិងកម្លាំងសមត្ថកិច្ច បាទបាទបាទអរគុណបងបាទពេលមិនបានទេបងប្អូនគាត់មិញទៅដល់កន្លែងរថយន្តខ្ញុំមិនបានទៅទេអញ្ចឹងខ្ញុំសុំសាកសួរគាត់ប្រភពព័ត៌មានផ្ទាល់អរគុណបងបាទសម្រាប់ការព័ត៌មានសម្រាប់អ្នកព័ត៌មានដូចគ្នាបាទហើយឥឡូវនេះបាទយើងបាទឃើញហើយខ្ញុំគ្រួសារសាច់ញាតិរបស់ខាងអូបាទខាងរងគ្រោះគឺបានមកដល់ហើយពេលមកនេះបាទឥឡូវនេះហើយខាងបាទ បាទយើងឃើញហើយគឺទស្សនភាពគឺមានការតក់ស្លុតហើយនឹងរន្ធត់មែនតើនៅចំណុចទីតាំងបាទកន្លែងកើតហេតុនេះបាទបាទឥឡូវនេះបាទខាងសមត្ថកិច្ចបាទនក់គាត់អ្នកបើកម៉ូតូមកខាងទៀតបាទទៅហើយបាទនេះទាំងពីរនាក់ឮថាមកខាងទៀតពេលបាទនេះបាទនេះឥឡូវនេះយុវជនបាទភាគីមកខាងម៉ូតូបាទម៉ូតូបាទឥឡូវនេះបាទហើយចំពោះខុសត្រូវឬក៏ហេតុការណ៍ជាក់ស្ដែងយ៉ាងណាទុកឲ្យខាងសមត្ថកិច្ចគាត់ធ្វើការស្រាវជ្រាវឥឡូវនេះភាគីម៉ូតូឥឡូវនេះខាងសមត្ថកិច្ចយកទៅប៉ុព្រោះតែពាក់ព័ន្ធបុកជាមួយនឹងម៉ូតូមកខាងទៀតបណ្ដាឲ្យមានមនុស្សស្លាប់ពេលនេះបាទយើងឃើញហើយបាទបាទនេះតើនេះបាទអ្នកបើកបបាទបាទនោះតោះយើងបានឃើញពីទស្សនវិជ្ជានៅជុំវិញទីតាំងកន្លែងកាត់ហេតុហើយបាទយុវជនទាំងពីរនាក់ដែលជិះម៉ូតូម៉ាកបេតខាងលើនេះក៏ត្រូវបានសមត្ថកិច្ចបាទខាត់យកទៅប៉ុស្តិ៍ដើម្បីធ្វើការសាកសួរបន្តទៀតដែរហើយចំណែករថយន្តដែលទៅដល់ស្ទប់បកគោដែលមានការចោទប្រកាន់ចុះឡើងថាបុកហើយបណ្ដាមានអ្នកស្លាប់ហើយបើបុកបើករត់គេចពីកន្លែងកាត់ហេតុនេះឥឡូវនេះខាងសមត្ថកិច្ចក៏នាំមកវិញផងដែរដើម្បីរងចាំធ្វើការសាកសួរបាទហើយនឹងមើលកាមេរ៉ាបាទលម្អិតនៅជុំវិញទីតាំងកន្លែងកាត់ហេតុថាគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះមានពាក់ព័ន្ធជាមួយនឹងខាងរថយន្តដែរឬក៏អត់ប៉ុន្តែករណីហិង្សាជាក់ស្ដែងគឺបាទពិតជាបានបង្កឡើងមែនពេលដែលខាងភាគីម៉ូតូគ្នាម៉ូតូហ្នឹងគាត់ធ្វើការដេញតាមបាទប្រជាពលរដ្ឋដេញតាមនេះក៏ធ្វើការវាយហិង្សាតាមបរថយន្តនៅមុននេះបាទបាទឥឡូវនេះអរគុណពេលមិនបានចូលទស្សនាខ្ញុំបាទអិនជំមេរួមជាមួយនឹងក្រុមការងារសូមបញ្ចប់បិទវីដេអូនៅត្រឹមនេះរកកំហុសខ្វះខាតសូមពេលមេត្តាខន្តីបេតោដល់លោកខ្ញុំបាទរួមជាមួយនឹងក្រុមការងារអរគុណខ្ញុំបាទអិនជំមេសូមបញ្ចប់បិទវីដេអូនៅត្រឹមនេះអរគុណ។